ជំរាបសួរថ្ងៃនេះនាងខ្ញុំសុភ័ក្រមកពីក្រុមហ៊ុន True Home បានធ្វើការមកមើលការដ្ឋានហើយនៅខាងក្រោយក្នុងនេះខ្ញុំនេះគឺជាការដែលយើងរៀបចំចងសរសៃដែកនៅភ្នំក្បាត់ចងផ្ដីហើយយើងទៅមើលទាំងអស់គ្នាថាការងារមានអីគេខ្លះតោះឥឡូវនេះយើងមកមើលការងារទាំងអស់នេះបងគាត់កំពុងតែចងសរសៃដែកដើម្បីធ្វើជាធ្នំក្បាត់ចងក្រោមមើលតែទំហំសរសៃដែកដែលយើងចងក៏ដឹងថាទំហំធ្នឹមធំប៉ុណ្ណាដែរអញ្ចឹងធ្នឹមក្បាត់ជើងក្រោមយើងគឺយើងធ្វើឲ្យភាពរឹងមាំនៃផ្ទះហ្នឹងរឹតតែខ្លាំងខាងក្រោមហ្នឹងទៀតផ្ទះវិឡានេះតែមួយជាន់ទេប៉ុន្តែការដែលយើងរៀបចំសរសៃដែកអីផ្សេងផ្សេងទាំងទំហំសរសៃដែកទាំងទំហំសសរគឺយើងកើគេទៅតាមការកណនារបស់វិស្វករទាំងអស់ហើយយើងអត់ធ្វើទៅលើសរសៃដែកឬក៏ទំហំនៃសសរនេះទេគឺរបស់យើងគឺធ្វើធំធំហ្មងហើយសូម្បីតែធ្នឹមរបស់យើងហ្នឹងក៏យើងចាក់ទំហំវាប្រវែងធំដែរមើលឡើងចូលពីស្អាមហ្មងមើលតែការងារចងប៉ុណ្នេះទៅបងប្អូនដឹងថាការងាររបស់ខាង True Home ធ្វើមានការដិតដល់ហើយយើងមានជាខាងវិស្វករដើម្បីចុះឆែកការងារនេះថែមទៀតផង។